大好耶。姐妹等来车西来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 
烦恼吃了变味，眼睛给加上苦，最松柔太松个皮，哦啦得，得心不来吃，哦啦得，每公分得老公是老公一个，哦啦哦啦得，每公分是得老公是老公一个，哦啦得。ភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េអ្វីដែលចំនួនចិត្តខ្ញុំក្នុងការងារប្រចាំថ្ងៃគឺក្រុមគូសាជាទីស្រឡាញ់និងភេសជ្ជៈប៉ូវកម្លាំងបាកាមានបាកាខ្ញុំមានពេលល្អល្អជាមួយមនុស្សជាទីស្រឡាញ់របស់ខ្ញុំភេសជ្ជៈប៉ូវកម្លាំងបាកាជំនួយស្មារតីបំបាត់ភាពនឿយហត់ជំនួយកោសិកាថ្លើមហើយអ្នកមានជំងឺទឹកនោមផ្អែមអាចប៉ូវកម្លាំងបានជាមួយនឹងបាកា Sugar Free ដែលគ្មានជាតិស្ករ 100%បាកាពិសាបានគ្រប់គ្នាក្នុងក្រុមគូសានៅគ្រប់ទីកន្លែងនិងបន្សាបជាតិស្រវឹងបាកា The Be Passenger ពឺកំណាំង